ចម្លាក់ថ្គាមដំរីបងប្អូនបាទសួស្តីបងប្អូនកូនសិស្សទាំងអស់គ្នាបាទថ្ងៃនេះលោកគ្រូបង្ហាញជូនចែករំលែកនៅវីដេអូតាក់ទងទៅនឹងចម្លាក់សាងឡើងពីថ្គាមដំរីទុកជូនបងប្អូនមើលទុកជាចំណេះដឹងក្នុងការកំសាន្តបងប្អូនជួយចុច Subscribe Channel YouTube លោកគ្រូផងនិងជួយចុច Like Page លោកគ្រូផងឈ្មោះទស្សទាយនឹងជាវត្ថុជំនឿស័ក្តិសិទ្ធិលេខ Telegram លោកគ្រូ098 496 498បាទបងប្អូនថ្គាមដំរីពណ៌អញ្ចឹងបងប្អូនណាបាទពណ៌ highlight បាទសទឹកក្រូចចឹងឬក៏សកម្ៅបាទខុសគ្នាតិចតួចបាទថ្គាមដំរីធ្ងន់ដូចដុំថ្មចឹងបងប្អូនហើយពិបាកឆ្លាក់យើងពិបាកយកក្បាច់ចឹងបងប្អូនបាទអញ្ចឹងបានន័យថាទឹកដៃប៉ុណ្ណេះអីគឺយើងសន្មតថាពិសេសហើយសម្រាប់បងប្អូនគ្រប់ថែរក្សាសាងជាតួអង្គព្រះអង្គសីវលីនិងព្រះអង្គកចាយចណៈព្រះអង្គសីវលីខាងមហាលៀបព្រះអង្គកចាយចណៈខាងមហាស្នេហ៍សុទ្ធសឹងតែជាអាសតិមហាសាវកនៃព្រះពុទ្ធចំនួនយើងបាទព្រះពុទ្ធសមណគោតមណាបងប្អូនបាទខណៈនេះដូចជាបាន4ហ៊ុន4ហ៊ុនជាងបងប្អូនមានឧបនិស្ស័យយកគោរពថែរក្សាបានបាទត្រូវថ្លៃលើគ្រូស្រោបជូនទៀតបងប្អូនណាចង់ស្រោបក៏បានដែរបាទចង់យកទៅស្រោបខ្លួនឯងក៏បានលោកគ្រូស្រោបជូនក៏បានដែរបាទអញ្ចឹងបងប្អូនមើលមានឧបនិស្ស័យអង្គណាតាក់ទងមកលោកគ្រូមកបាទថ្គាមតម្រៃសុតស៊ីនពិតប្រកបបងប្អូនអរគុណច្រើនបងប្អូនជូនពរហេងហេងទាំងអស់គ្នា។